អ្នកនាងយុធរដ្ឋាបတ်មុខជាថ្មីពេលសម្រាប់កូនស្រីទី3ចង់ដឹងរឿងរ៉ាវលំអិតមិនថែមពីណានោះសូមទស្សនាបន្តជាមួយនឹងខ្ញុំតារាស្រីថោនអ្នកនាងយុធរដ្ឋានឹងសម្រាប់កូនទី3ជាកូនស្រីនៅថ្ងៃទី29ខែសីហាឆ្នាំ2020នេះហើយដែលធ្វើឲ្យនាងប្រជុំបတ်មុខជាថ្មីរយៈពេលជាច្រើនខែទៀតជាមិនខានគណៈដៃគូថ្ងៃឆ្លងទិលនេះ រដ្ឋាការកាន់តែមានគីឡូឡើងថែមទៀតពិបាកក្នុងការធ្វើដំណើរនេះជាបន្ទុកថ្មីមួយទៀតសម្រាប់ព្រឹត្តិកម្មថោនដែលមុននេះទើបបတ်បងតារាចម្រៀងស្នូលសំខាន់របស់ខ្លួនដល់ទៅ២ដួងគឺមានសុខសភីនិងលោកខែមដែលពួកគេស្ពីបងវិច្ឆ័យព្រមគ្នាហេតុនេះហើយបន្ទុកត្រូវធ្លាក់ទៅលើយុទ្ធិប្រធា ជាអ្នករាប់រងប៉ុន្តែពេលនេះការយកកូនប្រៅដើម្បីរិទ្ធបន្ទឹងសុភមង្គលក្នុងគ្រួសារឲ្យកាន់តែរឹងមាំជារឿងចាំបាច់បំផុតទៅធ្វើឲ្យនាងត្រូវយកកូនទី3នៅពេលនេះបើទោះបីជាត្រូវប្រឈមក្នុងការបាត់មុខសាជាថ្មីហើយពិបាកក្នុងការស្ដារមុខមាត់ឡើងវិញយ៉ាងណាក៏ដោយតែនាងត្រៀមប្រឈមនឹងរឿងទាំងនោះជាមុនរួចទៅហើយ យុធរដ្ឋាបានចាប់ដៃជាមួយលោកខុមប៊ុនណដាតរយៈពេល14ឆ្នាំទៅហើយក្រោយអ្នកទាំងពីរបានរៀបការជាមួយគ្នាកាលពីឆ្នាំ2006ហើយពេលនេះទតុបានចំណងដៃកូន3នាក់គឺកូនទី1ឈ្មោះខុមរដ្ឋាណាលីដូអាយុជាង13ឆ្នាំនិងកូនទី2ឈ្មោះខុមរដ្ឋាណាលីឌីអាយុជាង4ឆ្នាំខណៈដៃកូនទី3នឹងត្រៀមសម្រាប់នៅចុងខែសីហាឆ្នាំ2020នេះហើយ គេកាត់សម្គាល់ឃើញថាប្តីប្រពន្ធតារាមួយគូនេះមានជីវភាពទូធាខ្លាំងណាស់ដោយពេលនេះទិញបានផ្ទះជីច្រើនកន្លែងហើយអ្នកនាងរដ្ឋាត្រូវបានស្វាមីទិញរົດយន្តទំនើបទំនើបឲ្យជិះជាញឹកញាប់ដូចជាពេលនេះនាងជិះរົດយន្ត Range Rover និង Lexus LX 570ឆ្លាស់គ្នាទៀតផងទោះជាយ៉ាងណាបើករលែកមើលអាជីពចម្រៀងវិញអតីតតារាចម្រៀងប្រតិកម្មរស្មីហងមី រូបនេះមិនអាចធ្វើឲ្យទីផ្សារចម្រៀងរបស់នាងក៏ក្រៅសារជាថ្មីបានវិញឡើយហេតុនេះហើយការបាត់មុខម្ដងទៀតនៅពេលនេះធ្វើឲ្យនាងកាន់តែស្ងប់ស្ងាត់ថែមទៀតជាមិនខានចា៎ព្រមឹកដឹងហើយថាអ្នកនាងយុទ្ធរតនាគឺជាតារាចម្រៀងមួយរូបចា៎ដែលមានភាពល្បីល្បាញស្ទើរតែជា20ឆ្នាំទៅហើយតែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺអ្នកនាងបានចា៎ រៀបការជាង10ឆ្នាំហើយក៏ទទួលបានកូនចាស់3នាក់ដែលជាចំណងដៃហើយកូនទី3នេះគឺត្រៀមនឹងចាស់សម្រាប់នៅក្នុងពេលឆាប់ៗនេះផងដែរតេតងទៅនឹងពរមីនីកបមិនចប់អរគុណព្រឹម្មិតដែលតែងតែនិយមគាំទ្រនៅលើ FB The Linyu របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពរមីនថ្មីៗក დას កដៅផ្ល plaît ហើយតន់ហេតុការសូមជួយ like share និង subscribe លើ channel របស់នាងខ្ញុំផង ដើម្បីបន្តតទៅបានពរមាន្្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 ្